បាទសួស្តីបងប្អូននេះសាប់ឡានបីទឹកណាបាទខ្ញុំតេស្តជាមួយអំភ្លីបតអូយោ2500បាតហ្នឹងមកទឹកមួយខាងខ្ញុំវាយសាប់បីទឹកមួយគូហើយខាងនេះខ្ញុំវាយសូឡូបីទឹកមួយគូប្រើប្រេងចែកមួយណាបាទអញ្ចឹងបាសឡានយើងអាចប្រើជាមួយអំភ្លីយើងធម្មតាក៏បានដែរបងប្អូនបាទហើយបាសនេះបីទឹកណាបាទ Dset មួយក្រប1500បាតកលើ75មានតែ7 2ជាន់ណាបាទមានតែ7 2ជាន់ខ្លួននេះតូចមុំទេបាទកៅជាងប្រហែល Dset ណាបាទនេះ Dset នេះសណាញ់ SK Sound ណាខ្លួននេះយើងមានដៃលើកសំខាន់ណាបាទងាយស្រួលព្រោះថារឿងធ្ងន់ណាហើយខាងក្រោយយើងនេះតចូលគ្នាអញ្ចឹងបងបោកដកដកមកហ្នឹងហើយយើងតបោកដកដកមកបាទដាក់ដូចចុចធម្មតាបាទឆ្នាំមកក្រើមករឹងល្មមបាទដៃរបស់សំខាន់ធុងនេះស្អាតតូចខ្ជូតណាបាទហើយយើងស្ដាប់សម្លេងវាណាអំភ្លីនេះបើយើងយកវាយ5ទឹកក៏100បាន4គ្រាប់ណាក៏វាយ10ឡានបាន4គ្រាប់ដែរបាទមេដៃ17 18ឯងបាទចំណែកឲ្យខ្ញុំព្រីសាមាញ់ទេនៅវាយសឡូឲ្យសាប់ដែលលួចស្នាចាន់អានេះធំថ្មីបាទនេះ5ទឹកអានេះណាបាទអានេះយើងសាកថ្ងៃមុនដែរណាធំ5ទឹកបាទ